អីយ៉ាបែនយើងទៅមុំទៅទីហើយវិញយោប្រយ័ត្នយាយអញជេអញហើយនាំអញចូលក្លឹបអញ្ចឹងអញសង្ស័យអានេះភ័យហេតាញយឯងធ្វើកំភៃមើលនៅឲ្យស្ងៀមមើលរំសិនទៅមិនបាច់ភ័យទេយាយគាត់ដេកតាមផ្ទះហើយគ្មានអ្នកណាលួចកោលួចក្បីទេសំខាន់យើងចូលក្លឹបរំឲ្យសបាយដល់អស់ដៃមកព្រោះថ្ងៃនេះទៅបើកលុយមែនហើយមែនហើយអ្នកបាននិយាយទៅមែនតើអែងទៅកំភៃមើលតាតើអែងខ្លាចខ្ញុំឲ្យចេញលុយមែនខ្ញុំលុយមកកកអូកុំទៅភ័យអីចាំមើលតែខ្ញុំគិតលុយទៅខ្ញុំអ្នកភ័យទាំងអស់ហ្នឹងឲ្យតាឯងរាប់ឲ្យតែសុបាយទៅបានហើយកុំទៅគិតច្រើនរំសិនទៅមកបានលំមទៅផ្ទះហាអញដូចជាភ័យភ័យមកទេអញដូចជាអត់ដែរចូលក្លឹបផងអញដូចជាមិនមកទេតើទៅទៀតវិញអីណៃកត្រិតប៉ែងតែណាដែរស្មោះណៃហើយមិនទាន់ឃើញមកមានបានតេសួរមានបានតេប្រាប់ណៃអញដូចជាចាំមើលផ្លូវយូរហើយដូចជាអត់មានឃើញសោះនេះអញសង្ស័យតែណាទៅដឹងមើលទៅខ្ញុំអត់ដឹងដែរអ្នកម៉ាក់ព្រោះថាខ្ញុំទៅតែចេញពីសាលាមិញឥឡូវខ្ញុំរៀបចំកែងហើយព្រោះថាត្រូវធ្វើលំហាត់ផងព្រឹកហ្នឹងឥឡូវសូមអ្នកម៉ាក់តេសួរគាត់មើលតើគាត់ទៅណាអើចាំមិញតេសួរមើលអាតានឹងទៅណាវាបានជាស្មោះហ្នឹងហើយមិនឃើញត្រឡប់មកផ្ទះទៀតអើយអញរងចាំយូរចាំមើលអាឡូអាតាញុយអាឡូអូនសំឡាញ់មិនទេមកបងឯងថ្ងៃនឹងបងថែម៉ោងឯងថែម៉ោងហ៎មិនទេមកបងទីបងប្រាប់ថាថែម៉ោងច្បាស់ថាថែម៉ោងតែមិនថែម៉ោងមកដល់ផ្ទះត្រូវហើយត្រូវរបស់ខ្ញុំហើយបានចឹងហ្មងថ្ងៃហ្នឹងបាយទឹកអីអូនមិនបាច់ធ្វើទេព្រោះថាបងបាយក្រៅហើយហើយនាំកូនដេកទៅស្អែកឡើយតាញយតាញយចូលមកអอฟហ្វិសមានការអ្វីដែរតាញយខ្ញុំចូលមកសុំច្បាប់មួយថ្ងៃដោយសារឈឺក្រពះពេកតើតាញយភាសាអ្វីបានជាឈឺក្រពះនោះតើតាញយញ៉ាំម្ហូបអាហារខុសទេដឹងខ្ញុំអត់មានហូបអីទេគ្រាន់តែខ្ញុំផឹកស្រាបៀសោះហើយខ្លាមជាមួយនឹងភ្លាសាច់គោសោះធ្វើឲ្យខ្ញុំឈឺពោះឈឺក្រពះរយៈមួយយប់ហើយបើអញ្ចឹងទៅមន្ទីរពេទ្យសុំថ្នាំពេទ្យលេបទៅហើយធ្វើការចេញត្រឹមម៉ោង4បានហើយមិនបាច់ថែម៉ោង6ទៀតទេព្រោះថាតាញយឈឺហើយប៉ុណ្ណឹងទេទេមិនកើតទេមេខ្ញុំធ្វើមិនកើតទេទួនដៃទួនជើងណោះធ្វើបានទេសុំច្បាប់មួយថ្ងៃមកតាញយឯងធ្វើការឈប់ច្រើនជាងគេហើយចេញម៉ោង4ច្រើនជាងគេទៀតឥឡូវនេះតាញយឯងមកសញ្ញាចេញម៉ោង4ហើយនឹងធ្វើការថែម៉ោងហើយប្រយ័ត្នខ្ញុំបញ្ឈប់ចោលតាឯងកម្មករឥឡូវគេតាំងរឹងណាស់គេមិនអាចឲ្យចេញស្រួលស្រួលអត់ថែម៉ោងឈឺអីដូចចាស់ចឹងទេប្រយ័ត្នខ្ញុំបញ្ចប់ការងារចុយប្រាយសុំចុយម្ដងដងវេទនាចុយប្រាយទៅបើអញ្ចឹងខ្ញុំក៏ធ្វើការត្រឹមចេញម៉ោង4ទៅចុះដោយសារកំហុសរបស់ខ្ញុំជាច្រើនលើកច្រើនសារមកហើយដូច្នេះខ្ញុំសូមចេញត្រឹមម៉ោង4សូមលោកប្រធានជួយអនុគ្រោះខ្ញុំផង
នឹងឯងចឹងបើអញ្ចឹងតាញ័យត្រឡប់ទៅកន្លែងការងាររបស់តាញ័យវិញចុះព្រោះថាខ្ញុំនេះនឹងធ្វើការបន្តទៀតសូមអរគុណច្រើនបាយបាយទុយម៉ាយផឹកស្រាជួក្លឹបជំនជឹកក្បាលលួងមុខជឹកពះផងអីផងអូឯងធ្វើការទៀតអាចាំមើលរដ្ឋបាលហ្នឹងខឹងទុយម៉ាយទេហើយបែនហើយណាបឿនមកសរេអានឹងចេញមួយមកអាចាំមើលយូរយូរទៅអត់ដឹងថាអញចាស់ស្ទៀវតបណ្ដៅក្មេងម្ដងឲ្យដឹងទឹកដៃចាស់ហ្នឹងមិនចាស់ខ្វិតឯចាស់ថ្នោតអាឡូអាបែនហាឡូជម្រាបសួរតាយយតើមានការអ្វីនិយាយមកហើយហៅប៊ុនមកជួបអញតិចមកអញចង់មានផែនការមួយដើម្បីធ្វើស៊ីប្រធានក្រុមយើងទៀតមិនដឹងយ៉ាងម៉េចជួបក្លឹបជំនាញឲ្យមើលអញឈឺក្បាលវិលចងប់អញទៅសុំច្បាប់គាត់ថាឲ្យអញនឹងជប់ច្រើនជប់អីរឿងនេះរឿងនោះរំលើកចេះរំលើកចុះឥឡូវអញត្រាំអាបានចិត្តអញក្តៅហើយចិត្តអញក្តៅហើយយ៉ាងម៉េចអាបែនតាញុយទេមកមានការអីបានជាអត់ឆឹងយ៉ាងតាញុយមានរឿងអីមែនឲ្យប្រាប់អញមើលម៉ែអាបែនតាញុយទេមកគាត់ថាមានបញ្ហាជាមួយនឹងប្រធានគ្រប់គ្រងម៉េចឥឡូវគាត់ឲ្យហើយនឹងអញទៅជួបគាត់ឥឡូវនេះតើយើងតើឡូវមកអីក៏មិនចាំដាក់អស់មួយយូរសិនឬមួយដាក់អស់ខ្លះគេសិនខ្ញុំចាំទៅឲ្យវាខ្លាហានអញ្ចឹងណា